រឿងដែលបងប្អូនពលរដ្ឋទាំងអស់គ្នាយើងដែលឆ្ងល់គ្រប់គ្នាយើងបានដឹកច្បាស់ហើយបងប្អូនមួយចំនួនដែលយើងបាននិយាយហើយឬក៏បងប្អូនជាទូទៅมันពេញចិត្តជាមួយនឹងការបង្កើតច្បាប់ចរាចរថ្មីមួយនេះហើយអ្វីដែលបងប្អូនទាំងអស់គ្នាលើកឡើងថាការបង្កើតច្បាប់ថ្មីមួយនេះ នៅក្នុងពេលវិលានេះគឺជាពេលវិលាមួយដែលមិនស័កសមហើយអស់លោកនៅក្នុងរបបក្រុងភ្នំពេញកំពុងតែធ្វើច្បាប់នេះគឺច្បាប់អាគរដកស្លាបច្បាប់ហត់ឈាមខ្មែរខ្លួនឯងវាអត់ខុសទេដោយយើងបានយងទៅលើសម្ដីរបស់លោកហឹមយ៉ានអគ្គស្នងការនគរបាលជាតិបានឯសម្ទោអគ្គស្នងការនគរបាលជាតិ ដែលយើងបានស្ដាប់សំឡេងលោកនិតសវឿនដែលជាអគ្គអនុប្រធាននគរបាលជាតិរាជធានីភ្នំពេញណាហើយបានពិភាក្សាឲ្យលោកហឹមយ៉ាងទៅពិភាក្សាជាមួយលោកសောថេតអញ្ចឹងយើងសង្កេតឃើញការពីការធ្វើសន្និសីទកសិកកាលពីថ្ងៃទី30ខែមេសាឆ្នាំ2020នេះអញ្ចឹង អវ័យដែលជាវិធានការរដ្ឋបន្ទាំងអនុវត្តច្បាប់ថ្មីស្ដីពីសារាចរផ្លូវគោលនេះគឺវាបានចំណេញច្រើនបំផុតសូមឲ្យបងប្អូនយកជ្រាបគឺទី1ថាវិការដែលប្រមូលបានពីការបងប៉ុនរបស់បងប្អូនពីការជន់កតដកស្លាបណាហត់ឈាមកងឃ្លាមឆឹងបងប្អូនពរដ្ឋខ្មែរនេះ គឺក្នុង100%បានន័យថាវាមានពេញ100%ក្នុងនោះគេបែងចែកទៅជា70%ត្រូវបានផ្ដល់ទៅឲ្យមន្ត្រីនគរបាលសារាចរបងប្អូនគិតមើល70%គឺត្រូវបានផ្ដល់ទៅឲ្យបានន័យថាគេបែងចែកគ្នាឲ្យបានន័យថា70%ឲ្យទៅគ្រប់មន្ត្រីនគរបាលសារាចរ ហើយ25% 25%នេះត្រូវបានជូនទៅអង្គភាពអង្គភាពមាននារាគេខ្លះមានឋានៈអីគេខ្លះទី1មានអអាធិការណាស់អាធិការរងនគរបាលស្នងការរដ្ឋាភិបាលនគរបាលការិយាល័យនៃស្នងការនគរបាលណាស់នាយកដ្ឋានអីហ្នឹងអាហ្នឹង25% ហើយចំណែកឯលុយប្រមូលបាននេះទៅចូលរត់វិញបានតៃចំនួន5%ឯងនេះហើយបងប្អូនទាំងអស់គ្នាយើងពិចារណាមើលតើយើងយើងទាំងអស់គ្នាយើងគិតតែមួយឆហើយសួរថាការបង្កើតច្បាប់នេះពេលដែរបងប្អូនយើងនិយាយអំពីបញ្ហានៃការបង្កើតច្បាប់នៅក្នុងកលក្ខទិសៈនេះអាចគណាពលរដ្ឋខ្មែរហុតឈៀងពលរដ្ឋខ្មែរហើយអស់លោកប៉ៃជា អ្នកមួយចំនួននឹងត្រូវមកឡាំប៉ាអីហ្នឹងគេសូមឲ្យពិចារណាហើយសូមគិតយកខួរក្បាលគិតពិចារណានៅក្នុងកលៃនេះគឺច្បាស់ណាស់អរលោកធ្វើនេះគឺធ្វើបាទនេះថាប្រម៉ូលុយដាក់ក្នុងអង្គភាពរបស់អរលោកដើម្បីផលប្រយោជន៍ប៉ាពួករបស់អរលោកឲ្យជាន់កខ្មែរនៅក្នុងកលតិសាបែបនេះតើពួកលោកពិតជាមានបេះដូងជាខ្មែរមានសណ្ដានជាខ្មែរទេអាហ្នឹងហើយសូមឲ្យអរលោកហើយកុំ គុំគុំគិតថាគេដាក់ប្រដាសាគេជេរពលរដ្ឋអីគេហើយគុំខឹងជាមួយគេព្រោះអោលោកវាសណ្ដានវាអញ្ចឹងម៉ែនសណ្ដានសัตว์វាមិនមែនជាសណ្ដានរបស់មនុស្សទេនេះហើយអវ័យដែលយើងចង់លើកឡើងហើយអវ័យដែលពលរដ្ឋទាំងគ្នាដែលគេមិនពេញចិត្តបាទសូមអរគុណបងប្អូនជួយ like ជួយ share នៅឲ្យវាល្បីពេញពិភពលោកបាទសូមអរគុណ